ឲ្យលុយបងធ្វើអ្វី គឺឲ្យលុយបងទុកទិញភេសជ្ជៈហូបពេលអស់កម្លាំងហ្នឹងណា បងយកតាម1000ទេទុកការពារម៉ូតូធូកង់អីបានេះបងខុសអីមែន បងល្អពេកហើយ បងធ្វើនេះគឺដើម្បីតែជីវភាពគ្រួសារយើងទេ អេដូចលខោនខោឡើយ នៅផ្ទះកុំញ៉ាំអីផ្ដេសផ្ដាស់ បានញ៉ាំអីប្តីប្តាពួកណៃលេងតែបុកសាំងបុកអំពិល អេមហូបគេនឹងឯងមកមួយខែ40ថ្ងៃគឺតែប៉ុណ្្នឹងពួកកសាំងកាពិចឹងទេផុក ប្តីខ្ញុំរាល់ថ្ងៃហត់ណាស់អ៊ំអើយ ហត់អី គាត់ធ្វើការធ្ងន់ធ្ងន់គាត់មិនដែលបានហូបឆ្ងាញ់អោចាយមែន ចាមន់លីងសោតពីល្ងាចចាណាមកហូបឲ្យមិញនោះ អូនអើយចាយទុកឲ្យប្តី ហើយចាអញអត់ហូបទេ អត់ទេអូនអើយទុកឲ្យប្តីព្រោះប្តីចាយហត់ណាស់ អូនចង់យកលុយបង1000ក៏បាន500ក៏បានប្រពន្ធប្អូនចូលមន្ទីរពេទ្យហើយ អូគាត់សម្រាលអីហើយ គាត់ទៅ5 6ខែហ្នឹងប៉ុន្តែមុនហ្នឹងគាត់ដួលសន្លំ មិនចង់ ពេទ្យពិនិត្យគេថាគាត់ខ្សោយខ្លាំងបង អាថាម៉េច គាត់ខ្សោយណាស់បងអើយ ខ្សោយខ្លាំង បាទដល់ថ្នាក់ដួល អត់មិនខ្សោយដល់សារតែឯងហ្នឹង បងបាយបងហូបអីទៀងម៉ោងណា បងដឹងហើយ ហើយនេះលុយ ឲ្យលុយបងធ្វើអ្វី គឺឲ្យលុយបងទុកទិញភេសជ្ជៈហូបពេលអស់កម្លាំងហ្នឹងណា ភេសជ្ជៈអ្វី អូស្ត្រាបូអីណាពេលបងហូបបាយហើយ នេះបងយកតាម1000ទេទុកការពារម៉ូតូធូកង់សមប្រមាណអូនទុកទៅអីបានេះបងខុសអីមែនមិនក៏អូនអញ្ចឹងត្រាំបងមកបងខុសអ្វីមែន បងល្អពេកហើយ ប្រពន្ធសម្លាញ់បងធ្វើនេះគឺដើម្បីតែជីវភាពគ្រួសារយើងទេ បងទៅហើយណាកុំយំអញ្ចឹងយំអញ្ចឹងបងមិនសប្បាយចិត្តទេ អេដូចលខោនខោឡើយ នៅផ្ទះកុំញ៉ាំអីផ្ដេសផ្ដាស់ព្រោះអូនមិនមែនខ្លួនមួយដូចកាលមុនទេ បងទៅហើយ អេបានញ៉ាំអីប្តីប្តាពួកណៃលេងតែបុកសាំងបុកអំពិលបោកចំហុយ អូនអើយបន្លែអូនមកកូនមកចិត្តអស់ហើយនេះបន្លែអ្នកភូមិបន្លែយកមកពីកោះកបីមីអូនបន្លែស្លកូននេះបៃតងសិធម្មជាតិសិជាតិដែកត្រូវណាស់ អត់ទេអ៊ំខ្ញុំធ្វើម្ហូបរួចហើយ អេមហូបគេនឹងឯងមកមួយខែ40ថ្ងៃគឺតែប៉ុណ្្នឹងពួកកសាំងកាពិចឹងទេផុកអត់ដែរស៊ីសាច់ស៊ីបន្លែស៊ីឆ្ងាញ់ជាងគេទេ ទោះមានម្ហូបឆ្ងាញ់ក៏ខ្ញុំហូបអត់ចូលដែរអ៊ំអើយ ថៃចាញ់ អត់ទេអ៊ំ ហើយបើអត់ទេថៃ ប្តីខ្ញុំរាល់ថ្ងៃហត់ណាស់អ៊ំអើយ ហត់អី គាត់ធ្វើការធ្ងន់ធ្ងន់គាត់មិនដែលបានហូបឆ្ងាញ់បើខ្ញុំជាប្រពន្ធនៅតែផ្ទះហូបឆ្ងាញ់ជាងប្តីនោះខ្ញុំមានអារម្មណ៍ថាខ្ញុំធ្វើខុសចំពោះប្តីខ្លាំងណាស់ ហើយនេះបន្លែនេះមកដល់ប្រពន្ធទិញស៊ីខ្លះទៅ មកប៉ុណ្ណឹងប្តីខ្ញុំទម្រាំតែបានហត់ណាស់អ៊ំអើយ អូទៅស៊ីតែអញ្ចឹងទៅទូសោកអញឲ្យទៅអញ្ចឹងអីអញទៅសល់ចោលអូមីអូនបន្លែស្រស់ស្រស់ល្អនេះ អូយទិញអីអ៊ំទុំទិញខ្ញុំអញសល់ថ្ងៃស្លអត់ទាន់អស់ផង ហើយនៅបានយូរមែន ពួកខ្ញុំស្លបានតែពេលល្ងាចល្ងាចហ្នឹង អាហើយនឹងហូបបាយផ្ទះហ្នឹង ចាអ៊ំ អំពិលសិនអញ្ចឹង ចាល្អល្អណាអ៊ំ អឺអើមកហូបបាយមួយកាយ ហូបអីចាហើយបានហូបអីទៀតហ្នឹង ប្រហុកឆា អូយអាកាយហូបឆារាល់ថ្ងៃហី អូនឹងដែរឃើញគាត់តបបន្លែ ហើយឆាម្ដងចៃហូបបានមួយថ្ងៃ បាន5ថ្ងៃទៅមួយអាទិត្យ តោះអាកាយកបាយទេ ចា កាគួយទៅហ្នឹងមកចា អោចាយមែន ចាមន់លីងសោតពីល្ងាច អរគុណហើយណា ចាហើយចៃរៀនហូបបន្លែហូបសាច់ហូបឆ្ងាញ់ខ្លះមើលឃើញប្រហុករាល់ថ្ងៃហី អូនអើយទោះបីមានម្ហូបឆ្ងាញ់ក៏ចាយលេបមិនចូលដែរ អត់ថៃចាចៃចាញ់ អត់ទេព្រោះប្តីចាយហត់ណាស់ អត់អីគេ ដោយអូនឃើញរាល់ថ្ងៃនេះគាត់ធ្វើការងារធ្ងន់ធ្ងរគាត់មិនដែលហ៊ានហូបឆ្ងាញ់ទេបើបងជាប្រពន្ធនៅតែផ្ទះហើយហូបឆ្ងាញ់ជាងគាត់បងមានអារម្មណ៍ថាបងនេះធ្វើខុសអ្វីមួយយ៉ាងចំពោះប្តីខ្លាំងណាស់ អាកាអើយអញមានតែមួយទេយ៉ាងនៅលើលោកហ្នឹងម៉ោងបាយបានបុះត្រង់ដាក់តកក៏ត្រូវម៉េះ ខ្ញុំដែរហ្នឹង ប្រសេះអាម៉ោងបាយឲ្យពលបាយនោះដាក់ទៅស្វាងចេះហ្មង130លានរៀលមកអាត្រូវតែរោងចាក់គេ បានមកកំប៉ុង កំប៉ុងដែរហ្នឹងរោងចាក់គេក៏សំណាងណាឯងដែរត្រូវ ចាណាមកហូបឲ្យមិញនោះ អូនអើយចែទុកឲ្យប្តី ហើយចាញ់ទៅហូបទេ អត់ទេអូនអើយទុកឲ្យប្តីព្រោះប្តីចាយហត់ណាស់ អូអាកាអើយមកម៉ាត់ណាក៏ប្តីដែរ អាឡូម៉ែបាទម៉ែម៉ែម៉ែខ្ញុំពឹងម៉ែឯងជួយឆក់ឯកជនណាឲ្យបាន1000សិនអត់ម៉ែនេះម៉ែប្រពន្ធខ្ញុំចូលប៉ែនអូមិនមែនសម្រាប់ទេម៉ែគាត់ដួលស្លាប់នឹងម៉ែហើយឥឡូវប៉ែប្រាប់ថាគាត់ខ្សោយខ្លាំងណាស់ចុះផ្ទះមិនយីមអីហ្នឹងម៉ែគេក្រស៊ីផ្នែកខាងចុងកាយគេឈប់ហ៎ហើយចុះផ្ទះទឹកពូដាហើយផ្ទះអំរាន់វ៉ាណោះហើយមិនចឹងម៉ែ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 ឯងធ្វើយ៉ាងណាក៏ដោយម៉ែឲ្យតែបាន1000សិនមកម៉ែខ្ញុំបារម្ភកូនខ្ញុំក្នុងពោះទៀតម៉ែអើយបងបងជប់សិនបង ហើយ អធិស្ឋានបងដោយសារតែប្អូនដឹងថាបងអ្នកដាក់លុយដែរ អេមានរឿងអីមែន ប្អូនចង់យកលុយបង1000ក៏បាន500ក៏បានហើយបើបងមិនទុកចិត្តប្អូនដាក់ម៉ូតូសិនបង ហេយកទៅអីវិញ ប្រពន្ធប្អូនចូលមន្ទីរពេទ្យហើយ អូគាត់សម្រាលអីហើយ អូយមិនមែនសម្រាលទេបងគាត់ទៅ5 6ខែហ្នឹងប៉ុន្តែមុនហ្នឹងគាត់ដួលសន្លំ មិនចង់ ពេទ្យពិនិត្យគេថាគាត់ខ្សោយខ្លាំងបង អាថាម៉េច គាត់ខ្សោយណាស់បងអើយ ប្រពន្ធហ្នឹង បាទ ខ្សោយខ្លាំង បាទដល់ថ្នាក់ដួល អាថៃមិនខ្សោយស៊ូពួកហ្នឹងមើលបុក7បុកកសាងឲ្យប្រហុកឆាហ្នឹងរាល់ថ្ងៃមួយខែ40ថ្ងៃឲ្យពួកធំបងបន្លែសាច់វិនត្រីវិនអិតសាច់វិនអីស៊ីទេបន្លែគឺវិនហ្នឹងណែគេប្រាប់ទៅអត់ស៊ីទេដោយសារតែឯងហ្នឹង ខ្ញុំខុសអីបង ឯងធ្វើបីអបាក់ឯងធ្វើចេញមកធ្វើឯងមិនហ៊ានស៊ីនេះមិនហ៊ានស៊ីនោះឯងមកនោះគេបន្ទុកឯងហ្នឹងសិតធ្វើការមួយឯងណាគេមិនដែរវេទនាចឹងទេប៉ុន្តែឯងធ្វើដូចបបាក់ដែរចឹងដល់តែចង់ឲ្យមានប្រពន្ធហ្នឹងតកូនមកដុំ1000ក៏វាមិនហ៊ានស៊ីដែរវាធ្វើពួកហ្នឹង អញ្ចឹងមែនកអីបង គេឲ្យតម្លងក៏ទុកអាប្តីហ្នឹងដែរគាំទ្រប៊ូស្រងគឺថាអត់ខុសទេបងប្អូនហើយមិនត្រឹមតែមានរសជាតិឆ្ងាញ់ដិតជ្រៅទេបើនិយាយពីទឹកចិត្តរបស់ប៊ូស្រងវិញគឺថាដិតខ្លាំងជាងរសជាតិទៀតហ៎អាថៃបានខ្ញុំថាដិតខ្លាំងជាងរសជាតិអត់ដែលទុកពុកម៉ែបងប្អូនអ្នកភាសឹកចោលទេបងប្អូននេះថ្មីថ្មីនេះដាក់អំពូលសូឡាមកភូមិរងចាំទៀតហើយបងប្អូននេះដឹងតែពុកម៉ែបងប្អូនអ្នកភូមិរងចាំក៏ត្រូវការអីជាចាំបាច់គឺថាប៊ូស្រងជួយហ្នឹងលើកមុននោះមានស្តែនទឹកហើយអំពូលសូឡាហ្នឹងគឺដាក់ទៅ2ដងហើយហើយបងប្អូនឃើញនេះយប់ឡើងនៅពេលដែលបានដាក់អំពូលសូឡាទៅនេះអ្នកភូមិរងចាំគឺអត់មានអារម្មណ៍ថាវាងឹតវាឯកាហើយក្មេងៗទេបានរត់លេងឬក៏មើលសភៅអីក្រោមអំពូលសូឡាហ្នឹងអើយឃើញចឹងហើយគឺខ្ញុំនេះដូចមានអារម្មណ៍មួយសរសើរហ្មងមិនមែនជួយតែមួយឆាវយកមុខយកល្បីឲ្យគេសរសើរទេបងប្អូនហើយដឹងថាអ្នកភូមិរងចាំគាត់ត្រូវការអីគាត់ខ្វះខាតអីចង់បានអីជាចាំបាច់គឺថាជួយហ្នឹង។